ាស់ួនដកទៅច្បាស់មកដកហើយទៅច្បាស់ទៅម្ដងតោះគួយចាំមកគួយតែលឺសារែតែលឺគឺថាសើហើយសើសើសើមិនទៅសើបាទសើប៉ាគេថាគេសើមើលសើអីបងសើមិនសើតើតើខោអីសើគេទេយើងជប់វាឲ្យទៅជាអីបាទមកដល់លើគ្នាជប់ចាំមើលវាខ្លាចជាអាចទូលគេអើប្រើមិនដាច់ចេះវាសៀវគេចេះចឹងសល់ហ្នឹងពេលយើងថាយើងជប់អាហ្នឹងវាខ្លាចជាអីមួយយើងហៅសល់មែនទេមែនទេមិនសល់ទេណាតែពីនេះហ่าណាសល់គឺមនុស្សដែលមានចក្រយាសម្បត្តិល្អផ្នែកការប្រព្រឹត្តសល់គឺមនុស្សដែលមានចក្រយាល្អប្រព្រឹត្តល្អដោយធាកាយហើយនិងវាចាកាយហើយនិងវាចាសល់មាន5ប្រភេទសិល8ក៏មានសិល10ក៏មានសិល1អីគេតាសិលតាក់ឡើងរត់មួយសិលអីសិល5មួយសិលអីសិល5ខ្ញុំថាមួយសិល5តាមួយសិល5មួយសិល5ទីសិល8ទី8 3សិល10 3សិល10 4សិល4តាមួយមួយសំខាន់ពីរពីរសំខាន់បីបីសំខាន់បួនបួនសំខាន់អឺចាំដល់ល្អទេឥឡូវនេះយើងទាំងអស់គ្នាតបគ្នាមកទស្សនាសិលទី1តាមរយៈនេះអត់ឃើញ5សិល5ទេវីសិល5ណាសិល3ក៏និយាយទេសិល10ក៏និយាយទេសិល4ក៏អត់និយាយបាទយើងនិយាយអំពីសិល5សិលទី1ទេគេមើលឃើញទេមើលឃើញទេបាទមានអ្នកឃើញអ្នកអត់ឃើញទៅចាំណាសិលទី1បានសម្លាប់បាទសិលទី2សិលទី2មិនលួចគេថាសិលទី3មិនប្រព្រឹត្តខុសក្នុងកាមេសិលទី3មិនប្រព្រឹត្តខុសក្នុងកាមេលួចប្រព្រឹត្តក៏គេលួចទី4សិលទី4មិននិយាយកុហកដែលកុហកទេតែ
ួតណាមកថាបានទេតែក៏អេចាសោទី4នឹងឲ្យកុហកសោទី5គឺមិនឲ្យខកសោកសោករាមនៃរាជៈចេះវិណាមកចេះវិណាមកក្រុមតាំងវិណាមកចេះពីមុនអូចេះពីមុនមកសោករាមនៃរាជៈធាមិនបានធាក់នេះអូមកសុបមកធាក់នេះតាមដល់ពេកដាក់ទិញស្រាទេមកតយណាបាទគេហៅទឹកដូងនិស័យទៅបានដែរទឹកមើលថាមើលទឹកដូងនិស័យអ្នកខាត់ទៅផ្លូវនឹងកើតច្រើនណាផ្លូវទី3ផ្លូវយើងណាចង់ឲ្យយើងផឹកស្រាទេចង់ទេធ្វើមិនទៅផឹកដល់អូអូអាកូនទុកឡើងណាលឺលឺបើចាប់ទៅជាប់ចាប់វីដេអូបើខ្លីបានបើមកនិយាយមកយកឡើងចាប់ទៅមើលទីឯងបាទត្រៀមមួយដល់លុយណាទេបើបើបងណាដល់ពួតឡាលើនេះឡាលើនេះឈ្មោះនេះសក់ណានេះសក់ណាហើយចង់ឲ្យទៅផឹកស្រាព្រោះហេតុអីព្រោះខ្លាចឈឺគ្នាអត់អូនសុបាយចិត្តទេពេលលើម៉ៃគ្រូទៀតអត់អត់ទេខ្ញុំបងបងថាតែអីកុំឈឺគ្នាអើអញ្ចឹងសំណងបងកុំឲ្យទៅម៉ែខ្លួនមួយចាំងឯងចាំងឯងយកចំយ៉ាងឯងអូចាំងខ្ញុំមកខាងនេះមានខ្ញុំមកមកនេះសក់ណាមករៃមករៃចាំសម្រាប់បឋមសិក្សានេះនៅសាលាបឋមសិក្សាឡើងសាលាសំណងបោសំណងបោសំណងបោអមែនគ្រប់គ្រប់ក្នុងប្រទេសចាំមកឲ្យគ្រប់គ្រប់សូមអបអរសាទរបងប្អូនដែរហើយនេះជាសារមួយដែលប្រហែលពេកធ្វើពេកដែលពេកដែលគាត់ជួបបងប្អូនតែអត់អញ្ចឹងមិនចប់ទេទេណាចាតើណាចាអរគុណចាណាតើបាត់គាត់និយាយខ្លួនគាត់ទេមិនណាបានបាទតបតបគឺមិនបានណែអញ្ចឹងគាត់អត់ចង់ឃើញណែណែអញ្ចឹងនៅពេលដែលយើងទាំងអស់គ្នាមិនចង់ឯណានៅយើងរឿងនេះអញ្ចឹងគឺទៅជាមកបរិຫານកម្លាំងធ្វើអង្សាអញ្ចឹងយើងអាចសុំគាត់ហ៊ានសុំគាត់ទេហ៊ានណ
សុំគាត់ដោយស្វាយលោកពូគាត់3ដងចាំបានណាគ្រូលោកពូបរិញ្ញាសំណុំពរគាត់ពេលដែលគាត់មិនឆ្លោះគ្នាពេលដែលគាត់មានអារម្មណ៍ល្អឡើងវិញហើយស្វាយលោកពូគាត់3ដងហើយសុំថាសុំថាសុំលោកពុកពុកធ្វើបាបម៉ែតទៅទៀតយល់ទេលោកប្រាប់ទូលហង្សាក្នុងគ្រួសារធ្វើបានទេបើយើងចង់ផងពេលតែគាត់ដែលគាត់សបងគាត់អីហ្នឹងបាយសុំទេយល់ទេពេលតែគាត់ធម្មតាស្វាគមន៍វិញហើយណាណាអឺសាលទី1មិនមែនទេគឺមិនសម្រាប់សាហេតុអីបានមិនចាំបាច់ត្រូវសម្រាប់យើងចង់នោះហេចង់គេចង់នោះហេចង់អ្នកខ្លះគាត់ទៅវាយពីកែបអាចគូលេងមិនទាំងបានយកមកហូបផងប៉ុន្តែអ្នកខ្លះដែលគាត់ត្រូវរកមុខរបរទទួលទានអាហ្នឹងយើងគាត់ថាព្រោះម៉េចជីវិតមនុស្សប៉ុន្តែអ្នកខ្លះសម្រាប់លេងអីចឹងទៅហ្នឹងហើយកុំយល់ទេមិនទៅកុំណាគេទៅចង់រស់យើងទៅចង់ហើយទីសំសាលទី1ហើយទីសំសាលទី1មិនសម្រាប់សត្វនាំឲ្យយើងអាយុខុសទៅទេបាទទៀតអានិសងមិនសម្រាប់សត្វនាំឲ្យយើងអាយុខុសណាអាយុវែងវែងមិនសម្លាប់នាំឲ្យយើងអាយុមិនលួចគេនាំឲ្យយើងមិនបាត់រកបោះមកទៀតអានិសងទី2មិនលួចគេនាំឲ្យខ្ញុំមិនបាត់ស្បែកជើងដែរបាត់ស្បែកជើងដែរអានិសងលួចគេចាំកុំលួចយល់ទេសាលទី3សាលទី3ហើយសាលទី3សាលទី3មិនប្រព្រឹត្តខុសក្នុងកាមមានន័យថាមិនលួចប្រកົນកូនគេមិនលួចប្រកົນកូនគេណាទី2ធ្វើឲ្យស្វាមីភរិយាបានក្បត់គ្នាបានក្បត់គ្នាសាលទី4សាលទី4មិនកុហកមិនកុហកអានិសងអានិសងបានមកវិញបានមកវិញមិនជួបអ្នកបោកអ្នកកំឆោតមិនជួបអ្នកបោកអ្នកកំឆោតសាលទី5សាលទី5មិនខាត់នៅសូដាមិនខាត់សូដាអានិសងមិនវង្វេងមិនវង្វេងមិនស្ទួតក្នុងជាតិក្រោយមិនស្ទួតក្នុងជាតិក្រោយវាវង្វេងនៅឥឡូវខកខ្លាំងពេកទៅវង្វេងវត្តមិនវង្វេងជាតិក្រោយទេវង្វេងតែឥឡូវតោះសាលទី1នេះគេសាលទី1ហើយទី1ទី1គេតោះអេលោកក្រពេបៃមិនមកបានមកទេ
បើលួចកូនកោគេតែយើងហើយចាប់ចំបីបួនបួនបន្តពីបោះបែមកំផាក់ស្រាហ្នឹងហើយចាប់ហើយចាប់ពីស្អីបួនមួយបួនថាបួនអរេនៅពេលពូថាមួយយើងមិនសម្រាប់សាច់យកនោះមួយមិនសម្រាប់សាច់ពីរមិនសម្រាប់សាច់ពីរបួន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 ចឹងបញ្ចប់ប៉ុណ្ណឹងហើយបន្តកម្មវិធីព្រះអង្គតទៅទៀតចឹងសាល5ហ្នឹងនាំឲ្យយើងខ្លាយជាមនុស្សពេញទីកំណើតមនុស្សក៏ដោយសាសិលចឹងយើងត្រូវចាំសាល5ទុកទៅណាហើយនឹង5ត្រឹមឯងរៀនល្ងងក្រអេក្រលំបាក់ទេក្រចឹងចង់មានទេអាចខ្ញុំធ្វើម៉េចខ្ញុំប្រាំងនៅខ្ញុំប្រាំងនៅច្បាស់ហើយអឺយ៉ាងថាយករួចខ្លួនណាណែអរគុណសូមចប់ប៉ុណ្ណាសូមអនុមោទនាសូមច្បាស់បងប្អូនច្បាស់អត់ណែហើយឥឡូវនៃតែប្រមាណអត់ទៀតទេហើយយើងចប់កម្មវិធីហើយយើងកុំងល់កុំអីយើងស្ដាប់ទៅគ្រប់ជឿស្ងាត់យើងស្ដាប់ទៅឆាប់យល់ហើយទីកម្មវិធីផងសូមរដ្ឋនីគុំចាស់ផងដាក់ចិត្តតោហោសហយដែលជាសំណាក់សិស្សនៅវត្តសិនជ័យដើម្បីដែលមកនិយាយអំពីការសាគុណណែនេះឥឡូវគឺកូនត្រូវមានសិលថាធម៌តាមសម្រាប់ពីដើមដែរហើយសូមរិទ្ធលាកូនចាស់មកបកបរិយាយដើម្បីនឹងជួយហើយសូមមោទនីអរគុណសម្រាប់ការអរគុណមានណាបាទសង្ឃាទាំងអស់គ្នាមានកាយទុកធ្វើកសិចរិតមានកាយទុកធ្វើកសិចរិតមានចិត្តទុកដាក់តែរឿងល្អមានចិត្តទុកដាក់តែរឿងល្អមានវាចាទុកពោលតែពាក្យសមានប្រជាល្អទុកដាក់ផលនៃអ្នកប្រាជ្ញាមានទនីទីកន្លែងនាស្ការត្រង់តែមកគុំចំពោះព្រះអង្គគ្រូគ្រប់ព្រះអង្គនិងបតេរាចារ្យគ្រប់អង្គនៃមុន
សក្តីនៅក្នុងឱកាសថ្ងៃនេះផងដែរអញ្ចឹងនៅក្នុងថ្ងៃនេះតាថ្នាក់ភិបក៏បានឱកាសក្នុងការមកពញើបកស្រាយចំពោះតួនាទីកូនសម្រាប់មេតាបៃតានៅក្នុងឱកាសនេះគឺថាកូនកូនទាំងអស់គ្នាយើងជាក្មេងក្មេងជាតំទាំងស្នោរិស័យដែលព្រះអង្គគ្រូបបៃតាសំបងបានអប់រំយើងពីដំបូងឡើយគឺមានសភាសកជាច្រើនដែលយើងបានស្ដាប់រួចមកហើយអញ្ចឹងនៅក្នុងឱកាសនេះបន្តអំពីបងប្អូនបានស្ដាប់អំពីទូនាទីរបស់ព្រះអង្គគ្រូពីព្រះអង្គរួចហើយការអប់រំពុទ្ធសាសនានេះគឺថាបញ្ជ្រាបឲ្យបងប្អូនយល់អំពីបណ្ដាគុណទោសប៉ុណ្ណាអំពីអំពើល្អអ្វីទៅហៅថាអំពើល្អអ្វីទៅហៅថាអំពើបាបដែលព្រះសម្មាសម្ពុទ្ធព្រះអង្គមាននៅប្រពន្ធនៃការឲ្យយើងវិចារអំពើបាបទាំងឡាយទាំងពួងឲ្យយើងរក្សានៅសល5ណាប្រសាសល5ដែលបងប្អូនបានទទួលអំពីព្រះអង្គគ្រូសុគមនីហើយអញ្ចឹងហើយនៅក្នុងឱកាសនេះខ្ញុំកណារអាភិបចង់បញ្យល់ណែនាំអំពីរបៀបនៃការរស់នៅក្នុងសង្គមជាពិសេសគឺបងប្អូនទាំងអស់គ្នាគឺជាតំពាំងស្នងឫស្សីដែលយើងជាកលបកលតិការគ្រប់រូបត្រូវតែកាន់ជាប់នៅប្របីនេះជាដើមដោយនៅក្នុងនេះលោកលោកបងមានមុខងារក្នុងការនិយាយអំពីកូនត្រូវមានខ5យ៉ាងសម្រាប់ម៉ែសម្រាប់ឪពុករបស់យើងជាពិសេសគឺថាឲ្យតអ្នកមានគុណមិនថាលោកតាលោកយាយលោកឪពុកអ្នកម្ដាយបងប្រុសបងស្រីយើងទេព្រោះថាឲ្យតអ្នកមានឋានៈខ្ពស់ជាងយើងគឺយើងត្រូវតែបានគុណគាត់ជាពិសេសគឺលោកគ្រូអ្នកគ្រូជាដើមដែលបានផ្ដល់ដំបូន្មានបង្ហាត់បង្រៀនដល់បងប្អូនទាំងអស់គ្នាឲ្យមានការចេះដឹងនៅក្នុងឱកាសនេះគឺលោកបងចង់និយាយអំពីតួនាទីកូនចំពោះម្ដាយចំពោះឪពុកទី1បងត្រូវចាំណាបងណាបងប្អូនត្រូវចាំទាំងអស់គ្នាបើមិនជាបងមានពេកមានសុខក៏ទុកល្អល្អដែរប៉ុន្តែដល់ពេលយើងបានតែបានស្ដាប់ហើយស្ដាប់ចោលប៉ុន្តែគាត់ថាយ៉ាងម៉េចក៏ជាកតេដើម្បីបងប្អូនណាស់ទឿនពួកបងប្អូនខាងមុខនៅតូចតូចណាស់មិនទាន់ដល់ទេតែសម្រាប់បងប្អូនថ្នាក់ទី5ទី9ខាងក្រោយណាយើងចិត្តចូលអនុវិទ្យាល័យហើយចេញពីហ្នឹងទៅគឺយើងត្រូវដឹងហើយថាលោកបងបង្ហាត់បង្រៀននេះគឺដើម្បីឲ្យបងប្អូនបានជាចំណេះដឹងសម្រាប់ទៅថ្ងៃអនាគតព្រោះបន្តអំពីនិគមព្រះអង្គនេះទៅគឺមានតែបងប្អូនទេជាអ្នកបន្តទៅទៀតគឺទី1ត្រូវចិញ្ចឹមមាតាបិតាបងប្អូនត្រូវតែដឹងថាម្ដាយឪពុកដែលចិញ្ចឹមយើងមកអស់9ខែរយៈកាល9ខែ10ថ្ងៃគឺនៅក្នុងផ្ទៃនេះតែសម្រាប់ដែលយើងកើតមកហើយនេះនៅឲ្យយើងចាយវាយសម្លៀកបំពាក់បើសិនជាគាត់នៅចំណាយទៅលើសម្លៀកបំពាក់សម្រាប់បងប្អូនវិញគឺថាច្រើនទំ plei ណាស់ច្រើនទំ plei តាំងពីស្បែកជើងតាំងពីប្រអាវសាស្បែកវិញណាកៅសាស្បៃច្រើនយើងចូលសាលាចូលកងត្រូវកៅថ្មីថ្មីពេលដែលយើងទៅផ្ទះវិញយើងមិនបានស្លៀកកៅសាលាណាយើងត្រូវស្លៀកកៅផ្សេងៗដតៃណាបងប្អូន
សម័យចាស់ចាស់ពីដើមម៉ែយើងគាត់មានកាហានណាល្អល្អដូចយើងសោះថ្ងៃនេះយើងសោះថ្ងៃមានសម្លៀកបំពាក់ល្អល្អនៅសំភារៈសិក្សារៀនសូត្រតាំងពីកតាបតាំងពីបិចតាំងពីសុភៅណាតាំងពីស្បែកជើងសម្រាប់យើងជាកូនរបស់គាត់គឺថាយើងទាអ្វីបានដូចកំណងប៉ុន្តែផ្ទុយមកវិញនៅពេលដែលយើងនេះកូនគ្រប់រូបធំដឹងដីពេលខ្លះមានកូនមួយចំនួនតូចណាដែលមិនសូវដឹងគុណម៉ែឪច្រើនតែរមើលគុណកម្មាមើងងាយមើលថោកអពុកម្ដាយខ្មាស់តែដៀលឈួរអពុកម្ដាយមានខ្លះលើកដៃបហាវេយដល់អពុកម្ដាយនេះក៏មានដែរអូនអូនយើងនៅថ្មីថ្មីមិនទាន់បានទេប៉ុន្តែនៃគុណហាផ្ដាច់គឺថាសង្គមសពថ្ងៃគឺថាឲ្យប្អូនវាចាក់ឲ្យផុតអំពីគ្រឿងញៀនណាអូនព្រោះថាគ្រឿងញៀនវាជាឆ្នាំមួយដែលធ្វើឲ្យសង្គមពលបានន័យថាវាមិនឲ្យបងប្អូននឹងឯងបានទីចម្រើនទេគឺឲ្យយើងវិនាសអញ្ចឹងហើយបងប្អូនទាំងអស់គ្នាកុំសាច់នៅគ្រឿងញៀនដែលថាមានសពថ្ងៃគឺថាគ្រឿងញៀនកំពុងតែរីកដបាពេញទីទេអញ្ចឹងហើយសូមឲ្យបងប្អូនវិចារណាដាច់កុំឲ្យជាពិសេសសម្បីតែបារីហើយបារីណាគឺយើងមិនត្រូវរៀនជក់រៀននេះឯងកុំឲ្យធ្លាប់ប៉ុណ្ណាព្រោះអានេះវាជាការញៀនយ៉ាងសម្រាប់យើងហើយយើងជាថ្មីៗនេះគឺមិនត្រូវប្រើប្រាស់អារបស់ប្រដំទេហើយនឹងតែគុណប្រាប់ថាត្រូវចិញ្ចឹមគេតាមបៃតាយ៉ាងម៉េចគឺថាម្ដាយយើងចិញ្ចឹមយើងយ៉ាងម៉េចយើងចិញ្ចឹមគាត់ឲ្យដូចឆ្លោះដែរយល់ទេបងអូនបើសិនជាម៉ែយើងចង់យើងដល់បាយទឹកយើងត្រូវគ្រប់គ្រងគាត់ឲ្យបាយទឹកបើសិនជាយើងបើគាត់គ្រប់គ្រងយើងដល់សម្លៀកបំពាក់កៅសាស្បៃគឺយើងត្រូវតែទីកៅសាស្បៃជួយគាត់វិញយល់ទេបងអូនណាត្រូវចិញ្ចឹមគាត់ឲ្យ